ជាពិសេសកូនកំមុំណាកាលពីដើមឡើយយើងនៅជាមួយម៉ែខុសត្រូវអីម៉ែជួយណាដាំបាយធ្វើម្ហូបអីឆ្ងាញ់ឆ្ងាញ់អីម៉ែចេះលេបហើយមិនអញ្ចឹងហ៎ព្រោះម៉ែយើងប៉ិនតែពីហ្នឹងទៅយើងនឹងបានប្តីអាអញ្ចឹងខុសត្រូវអីហ្នឹងមិនដឹងថាម៉ែជួយប្រាប់ទៀតឬក៏អត់ដែលគិតថានិមន្តប្រសង្ឃប្រទេសក្នុងពិធីមង្គលការអញ្ចឹងមកភាពគិតថាមែនល្មមល្មមអីសិនអ្នកយល់ធម៌អាហ៎ញោមមែនទេបើបានទៅហិនមុនលោកទេមកទេអញ្ចឹងណាបើពួកគេគិតថាលោកទេអញ្ចឹងពិធីខ្លះមីក្រូហ្នឹងនោះមិនទេបើអាមិនចេះមីក្រូបើមិនជួលមកហ្នឹងយើងតថ្លៃគេខ្លាំងពេកទេបានចាំយើងកាលយើងឲ្យគ្នាថោកពេកគ្នាតាក់អញ្ចឹងដល់ហ្មងណាខ្ជិលដល់ហ្មងខ្ញុំមែនណាចឹងអាចថាអ្នកយល់ធម៌នៅអាហើយខ្ញុំបានរៀនមុនលោកមកទេចេះនេះណាប៉ុន្តែសួរថាតើវាខុសទេបើសិនជាមង្គលការចឹងមុនលោកមកទេចឹងញោមញោមអត់អត់ខុសទេណ៎ហេឃើញលោកថាខុសអីណាចឹងមិនខុសទេពីព្រោះមង្គលការយើងភិកច្រើននឹងមានអាចារ្យគាត់ឲ្យជាវាតខ្លះដែរណាដល់កូនប្រុសកូនស្រីចឹងទៅណែយើងចាប់ដៃគ្នាជាគូជីវិតហើយណែវាត្រូវមានធម៌អីវាត្រូវសង្គ្រោះធម៌អីទៅកាន់គ្នានឹងគ្នាខ្ញុំតន់ណែប៉ិនអាចារ្យខ្លះហ្នឹងគាត់មិនសូវបានវោហាទៅគាត់ដូចថាវាមិនសូវព្រោះស្ដាប់ណែខ្ញុំយ៉ាងណាអញ្ចឹងបានជាអីមុនលោកមកឲ្យម្ដងមកគេលោតែព្រោះស្ដាប់ហើយខ្ញុំមែនណាបាននិមន្តលោកមកតាំងពីម្ពិចខ្ញុំអើយបើកឡានមកដូចហោះចុះខ្ញុំមិនដបងខ្មុំមិនចិត្តឯណាខ្ញុំមកឲ្យលេងចាំ180គីឡូដីខ្ញុំមែនណាជាន់ឡានមកទៅកង់ឡានប៊ីសម្ដងហើយខ្ញុំបើថប់ទៅបានមកឲ្យអាវ៉ាតអីតើបើប៉ុន្តែបានមកដល់ហើយខ្ញុំណាថ្ងៃនេះហើយក៏មានជាធរអាដើម្បីជាចំណងដៃដល់កូនប្រុសកូនស្រីក្នុងថ្ងៃនេះបាននិមន្តលោកមកទេហើយនេះធ្លាប់ស្ដាប់ធរហ៎បាននិមន្តមកធ្លាប់ស្ដាប់ហ៎ធ្លាប់តាម Facebook ឬតាម YouTube ឥឡូវតាម YouTube ហ៎តាមណាក៏ដឹងឲ្យតើបានស្ដាប់ព្រោះសាធុចម្រើនពរល្អប្រពៃណាអញ្ចឹងថ្មភាពក៏មានជាចំណងដៃចង់ទៅកាន់កូនប្រុសកូនស្រីក្នុងថ្ងៃនេះតែបានរៀបការនេះណាញោមណាគេធម្មតាគេអ្នកគេរោស៊ីអញ្ចឹងទៅគេមានលុយគេចងដៃហើយប៉ុន្តែលោកនេះរោស៊ីស្អីញោមមែនទេហតលីអូស្លៀកគ្មានផងអញ្ចឹងមានជាធัวដើម្បីចងដៃដល់កូនប្រុសកូនស្រីណាញោមណាក៏យកធัวមកចងដៃហើយធัวហ្នឹងបើសិនតែយើងស្ដាប់ហើយយើងយល់ហើយយើងយកទៅគោរពប្រតិបត្តិគឺថាបានសេរីសួស្តីញោមនៅក្នុងគ្រួសារណាណាមែនល្មមល្មមទេធូរហ្នឹងបើសិនជាស្ដាប់ហើយយល់ហើយយកទៅប្រព្រឹត្តតាមយកទៅគោរពតាមបានសេរីសួស្តីព្រោះក្នុងក្រុមគ្រួសារហើយនឹងរោស៊ីមានតែហ្មងញោមមែនណារោស៊ីមានតែហ្មងអានេះស្មារតីភាពលើកឡើងអំពីតួនាទីរបស់ប្តីប្រពន្ធដែលថាបានគ្នាជាប្តីប្រពន្ធណាញោមណាញោមអើយមានប្តីអស់ហើយនៅអ្នកក្រោយនេះណៃយាយថ្មិញខ្មៅនឹងមានប្តីហើយនៅនៅហ៎មិនតាន់មានទេសេរីសេរីសរាំមើលលោកវត្តយើងមើលអ
អញ្ចឹងកាលដែលបានគ្នាជាប្តីប្រពន្ធណានៅក្នុងពធទេសនាញោមណានៅក្នុងពុទ្ធសាសនាតួនាទីប្តីប្រពន្ធណាញោមណោះដូចញោមខាងក្រោយអីបែបជាហួហើយញោមណោះហួហើយក៏ប្តីប្រពន្ធអីប៉ុន្តែត្រូវដឹងត្រូវយល់អំពីធัวចឹងដែរថានៅពេលដែលបានគ្នាជាប្តីប្រពន្ធហ្នឹងនៅក្នុងធัวព្រះហ្នឹងលោកឲ្យមានធัวអីទៅកាន់គ្នាណាញោមណានៅពេលដែលបានគ្នាជាប្តីជាប្រពន្ធហើយនៅក្នុងធัวថាប្រពន្ធហ្នឹងត្រូវតែជាអ្នកចេះចាត់ចែងការងារហ្នឹងឲ្យបានល្អណាញោមតែជាពិសេសកូនកម្មណាកាលពីដើមឡើយយើងនៅជាមួយម៉ែខុសត្រូវអីម៉ែជួយណាដាំបាយធ្វើម្ហូបអីឆ្ងាញ់អីម៉ែចេះលេបហើយមិនអញ្ចឹងណាព្រោះម៉ែយើងប៉ុន្តែតែពីហ្នឹងទៅយើងនឹងបានប្តីអាអញ្ចឹងខុសត្រូវអីហ្នឹងមិនដឹងថាម៉ែជួយប្រាប់ទៀតឬក៏អត់ទេមិនអញ្ចឹងឯងញោមណោឆ្ងាញ់មិនឆ្ងាញ់អាហ្នឹងយើងនិយាយជាមួយប្តីយើងទៅយល់ទេប៉ុន្តែប្តីខ្លះហ្នឹងដំបូងគេឆ្ងាញ់ណាញោមមែនណាត្រឹមពី3ខែដំបូងឆ្ងាញ់អូនមិនអីទេប៉ុន្តែតពី3ខែលើសហ្នឹងទៅបានតែចាញ់ហ្នឹងដូចស្ទើអំបិលបន្តិចសម្លហ្នឹងណាដូចស្ទើប្រហុកហ្នឹងណាចាប់ដើមចាញ់ណាញោមមែនណាដំបូងឡើយមហេនេះក្រែងចិត្តគ្នាហ្នឹងណាប៉ុន្តែនេះនិយាយអំពីតួនាទីរបស់ប្រពន្ធនៅពេលដែលបានស្វាមីទៅធัวដែលត្រូវមាននោះគឺទី1ត្រូវចេះចាត់ចែងការងារហ្នឹងឲ្យបានល្អការដាំបាយដាំទឹកផ្ទះសបែងហ្នឹងរៀបចំឲ្យបានល្អណាញោមណាញោមក៏ដែរមិនមែនថាតពីអ្នកប្តីប្រពន្ធគេការថ្មោងថ្មីហ្នឹងទេណាបើយើងអាចយកទៅគោរពប្រតិបត្តិបានដែរធ្វើជាប្រពន្ធគេវាត្រូវតែឆ្លាតឆ្លៀសអញ្ចឹងការងារហ្នឹងត្រូវចាត់ចែងឲ្យបានល្អដាំបាយដាំទឹកឲ្យប្តីហូបប្តីពិសាចុះទៅព្រោះភាកច្រើនប៉ុន្តែស្រុកហ្នឹងមកមិនដឹងណាប៉ុន្តែស្រុកខ្លះប្រពន្ធហ្នឹងគេឲ្យនៅចាំផ្ទះឲ្យប្តីហ្នឹងទៅធ្វើការណាញោមណាអញ្ចឹងប្រពន្ធនៅចាំផ្ទះហ្នឹងមិនមែនតែគេឲ្យអង្គុយទៅចាំផ្ទះខ្លាចផ្ទះរត់ទេញោមមែនណាអញ្ចឹងហ៎គេឲ្យមើលការក៏ត្រូវដូចជាបាយទឹកអីហ្នឹងគឺយើងហើយមិនអញ្ចឹងញោមណោះធ្វើម្ហូបដាំបាយណាអាហ្នឹងត្រូវតែប្រកែត្រូវតែឆ្លាតឆ្លៀសទៅនៅក្នុងហ្នឹងអញ្ចឹងយើងត្រូវតែប្រកែណាដូចថាកូនពីដើមអីហ្នឹងវាត្រូវចូលជាក្រានជាមួយម៉ែជាមួយឪឲ្យចេះធ្វើម្ហូបណាញោមណាប៉ុន្តែកូនឥឡូវហ្នឹងម៉ាមិនដឹងធ្វើយ៉ាងម៉េចអើចេះហ៎ញោមចេះហ៎ចេះខ្លះអត់ខ្លះអានេះគេអាងផ្សាណាញោមមកឥឡូវក៏គេមិនសូវប្រកែប៉ុន្តែសង្ឃឹមញោមជឿជាក់ថាកូនកម្មុំក្នុងថ្ងៃនេះគេចេះធ្វើម្ហូបហ៎ញោមមែនណាមានអីពិបាកទេដូចកូនឯងធ្វើសម្បត្តិជាងតងទីឯនោះញោមមែនណាកញ្ចាំប្រហុកឯងមានអីទៅពិបាកញោមណោះជាងតងទីកញ្ចាំប្រហុកអីទៀតញោមអាចានសាច់អីនោះមានអីទៅពិបាកណាញោមណោះមានអីពិបាកអាហ្នឹងវាមិនពិបាកមែនប៉ុន្តែអាផ្សេងហ្នឹងវាពិបាកប៉ុន្តែវាត្រូវតែរៀនណាញោមណាព្រោះហ្នឹងវាជាតួនាទីរបស់ស្ត្រីមិនអញ្ចឹងញោមវាត្រូវតែរៀនបើមិនរៀនអាហ្នឹងគេថាអូយប្រពន្ធអញញោមអញបានទេខ្ញុំចេះធ្វើម្ហូបទេញោមមិនអញ្ចឹងអាណែអាហ្នឹងវាត្រូវតែចេះអញ្ចឹងដែរអញ្ចឹងបានថាប្តីប្រពន្ធនៅពេលដែលបានគ្នាជាគូជីវិតហ្នឹងចំណុចទី1ត្រូវចេះចាត់ចែងការងារហ្នឹងឲ្យវាបានល្អណាអញ្ចឹងបានជាប្តីហ្នឹងគេស្រឡាញ់ណាអូយប្រពន្ធអញនៅផ្ទះសុបាយនេះបានចាំអញប្រាប់ទៅគឺថាចេះរៀបចំទុកដាក់បានស្អាតបាតល្អណាញោមមែនទេអ
អានេះគេតសាគេឲ្យតម្លៃថាជាប្រពន្ធល្អអានេះអូយណោះអ្នកកំឡោះហ្នឹងរឹសប្រពន្ធមកបានប្រពន្ធល្អអើយល្អអានេះចេះចាត់ចែងការងារបានល្អប្រពៃណាស់មកឃើញភ្ញៀវពលឺមកអីហ្នឹងគឺថាមិនបំបាក់មុខប្តីទេចេះជំរាបសួរចេះរាក់ទាក់អានេះចេះយកទឹកអីហ្នឹងជូនដល់ភ្ញៀវអានេះប្តីឃើញចឹងសប្បាយចិត្តហ្នឹងប្រពន្ធអញចេះណែចេះរាក់ទាក់ភ្ញៀវបានល្អណាស់អានេះគេឲ្យមេដៃមួយណែខ្ញុំគេណែអនុមោទនាអានេះធัวណាធัวអ្នកដែលបានគ្នាជាប្តីប្រពន្ធនៅក្នុងពុទ្ធសាសនាមានសម្ដែងអញ្ចឹងណាខ្ញុំណាមានទេអញ្ចឹងបញ្យលអញ្ចឹង